សួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះយើងរៀនពាក្យថ្មីចំនួន6ពាក្យសំខាន់សំខាន់ដែលជាសំណូមពររបស់គ្នាយើងដូចជាពាក្យយោគមុខឬក៏ហៅថាយោគមុខយោគមន់អញ្ចឹងណាពាក្យធ្វើមិនតាន់ទេណាធ្វើមិនតាន់ទេណាធ្វើឲ្យមិនតាន់តាមការកំណត់ឬក៏ការចង់បានហ្នឹងទី3ពាក្យយោគល្អតើយោគល្អគេប្រៅពាក្យអីឲ្យនឹងពាក្យបង្ខំចិត្ត ហើយនឹងពាកផ្សេងផ្សេងទៀតនៅខាងក្រោយស្របទាំងអស់6ពាកណាអញ្ចឹងថាតើពាកទាំងអស់នេះអឺអង់គ្លេសថាម៉េចណាតើគេថាម៉េចជាអង់គ្លេសហើយពាកទាំងអស់នេះគឺជាសំណពោរបស់លក្ខណ័នស្មោកអឺមឿនមីតារាហើយអឺ អតិអពោហើយនិងតវ៉ាន់ទីណាដែលបានស្នើឲ្យខ្ញុំបញ្យល់ពាក្យទាំងអស់នេះមានមនៈទៀតខ្ញុំរູ້អត់ឃើញមិនដឹងថាតែឈ្មោះអីអញ្ចឹងតាយងចាប់ដើមជុលមើលតែម្ដងអូខេសូមកុំគុំគុំជួយចុច Like ផងបើបសិនជាគិតថាមេរៀនបែបនេះសំខាន់គួរតែធ្វើបន្ថែមទៀតឲ្យអគុណច្រើនមែនតើហើយអ្នកណាដែលអត់ទាន់បាន Subscribe សូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេតាយងចាប់ដើមជុលមើលតែម្ដង អញ្ច no ឹងអឺពាក្យទី1គឺជាពាក្យយកមុខណាយកមុខហ្នឹងឯក្កខ្មែរថាយកមុខណាយកមុខគឺកយកមុខយកຫມាត់ណាយកមុខយកຫມាត់អឺពាក្យហ្នឹងមានថាយកមុខឬក៏យកមុខយកຫມាត់ដោយតែគ្នាហ្នឹងណាតែខ្មែរថាយកមុខយកຫມាត់ហ្នឹងអញ្ចឹងអឺនេះគឺជាសនំពោរបស់អឺបងអូនលាក់ណាន់ស្មោកអូនលាក់ណូស្មោកណាអឺអញ្ចឹងពាក្យថាយកមុខ អានគឺ phrase អង់គ្លេសគេប្រប្រើពាក្យ show off ណាបន្តែ show off in front of someone ណាបើទាល់តែមានពាក្យ in front of someone ទៀតបានបកប្រែថាយកមុខបាទមិនចឹងទេវានឹងមានន័យថាបង្អួតណាអូខេចឹង show off in front of someone បកប្រែថាយកមុខឬក៏យកមុខយកយកមុខឬក៏យើងអាចប្រើសំរាយដែរថា try to gain a reputation for oneself in front of someone អ៊ីចឹងណាអឺជាយียมណាជាយียมអឺលើកកិត្តិយសខ្លួនឯងណាជាយียมលើកកិត្តិយសខ្លួនឯងមុខអឺសម្រាប់ខ្លួនឯងមុខអ្នកណាម្នាក់ឬក៏មុខគេឯងអ៊ីចឹងទៅណាគេប្រា show off ក៏បាន try to gain a reputation for one self ក៏បានណាប៉ុន្តែ in front of someone ឬក៏ in front of others អូខេអ៊ីចឹងបបប្រើថាយោមុខបន្តិចទៀតយើងមើលឧទាហរណ៍យើងនឹងយល់ច្បាស់ជាងនឹង បន្ទតែពាក្យ show off នេះបើសិនជាយើងប្រើពាក្យ show off ទៅទេយើងบ่ប្រែថាបង្អួតឬក៏សំញែងណាអពមថាបង្អួតឯវ័នបង្អួត អាសង្សាឬក៏បង្អួតផ្ទះអីហ្នឹងទៅណា show off ណា show off something ណា show off what បង្អួតនេះហ្នឹងកា show off the house បង្អួតផ្ទះណា show off the motor bike អីហ្នឹងទៅ show off the phone អីហ្នឹងទៅបើ show off to someone ណាបង្អួតចំពោះអ្នកណាម្នាក់ឬក៏សំញែងចំពោះអ្នកណាម្នាក់អញ្ចឹងណាឧទាហរណ៍នាំឲ្យខាងយើងទិញឡានថ្មីយើងយកទៅបង្អួតមិត្តភ័ក្តិអីហ្នឹងទៅណាអញ្ចឹង show off to friends អីហ្នឹងទៅ to classmate អីចឹងទៅមិត្តរួមថ្នាក់អីចឹងទៅអូខេអូខេឥឡូវយើងមើលឧទាហរណ៍នៃពាក្យ show off យកមុខវិញណា show off ឬក៏ try to gain a reputation for oneself អញ្ចឹងអឺឥឡូវ don't show off too much in front of the boss ណា don't show off too much in front of the boss ណាយើងថាឲ្យមិត្តភក្តិយើងឬក៏ក្រុមការងាររបស់យើងណាកុំយកមុខយកຫມាត់ពេកណាកុំយកមុខយកຫມាត់ពេកណាមុខមេកុំយក អឺកុំយកមុខយកមាត់មុខមេពេកចឹងណា Don't show off too much in front of the boss អូខេចឹងអាបង nano smoke okay? លក្ខ nano smoke តែអាចយល់បានទេប៉ណ្ណឹង All right they's no need to show off in front of mother ចឹងអា all right បានហើយណា all right នឹងបានហើយ they's no need to show off they's no need បើបែរអត់ចាំបាច់ណា this no need to show off មិនចាំបាច់យកមុខយកមាត់ in front of mother យកមុខយកមាត់នៅមុខម៉ែទេឬក៏មុខម៉ាក់ទេណាអូខេយើង this no need ណាមិនចាំបាច់ show off this no need to show off មិនចាំបាច់បង្យកមុខយកមាត់ in front of mother នៅមុខម៉ាក់ទេណា សមนาง is trying to show off in front of the girls ណាសមนาง is trying to show off in front of the girl អញ្ចឹងសមนางព្យាជាមណាព្យាជាមយកមុខយកຫມាត់មុខស្រីស្រីអញ្ចឹងណាសមนางនៅ ជាឆាយសំណាងគាត់នៅប្រទេសកូរ៉េណោះគាត់តែងតែយកមុខយកមាត់ចម្ពោះមុខใสស្រីចឹងណាអញ្ចឹងសំណាង is trying to show off សំណាងកំពុងតែយកមុខយកមាត់ in front of girl ណានៅមុខស្រីស្រីស្រីណាសំតោកសំណាងខ្ញុំគ្រាន់ឧទាហរណ៍លេងទេណាអាសំមតិអស្ចារ្យផងបើសិនជាមានការប៉ះពាល់ she does it just to show off nay in front of authority na authority អ autoridad ប៉ះតាមអញ្ញាធោឬក៏អ្នកមានសមត្ថកិច្ចអីចឹងទៅណា she does it just to show off នាងធ្វើវានាងធ្វើវាក្រាន់តែចង់យកមុខយកຫມាត់នៅខាងនៅមុខឬក៏ជាមួយនឹងអញ្ញាធោប៉ុណ្ណោះអូខេយល់ទេន້ອງអស់គ្នាខ្ញុំដាក់ឧទាហរណ៍ច្រើនបន្តិចដ okay? ោយសារតែវាមានប្រយោគសំខាន់សំខាន់ល្អល្អច្រើន he is always showing off in front of his classmates ណែអញ្ចឹងវាឬក៏វាតែងតែយកមុខយកមុខមាត់មុខមិត្តរួមធ្នាក់របស់របស់វាអូខេតោះយើងតទៅទៀតឥឡូវធ្វើមិនតាន់ទេណែយើងចង់ប្រាប់អ្នកណាម្នាក់ថាយើងធ្វើឲ្យមួយមិនតាន់ទេយើងប្រាប់មេយើងយើងប្រាប់អាមិត្តភ័ក្ដិយើងឬក៏គ្រូយើងថាយើងធ្វើលំហាត់អត់តាន់អីចឹងទៅណែធ្វើមិនតាន់ទេឬក៏ធ្វើមិនតាន់មិនរួចតាមការកំណត់មានន័យថាធ្វើអត់រួចតាមការកំណត់ឬក៏ដល់ពេលហើយអត់តាន់រួចអីចឹងទៅណែអូខេ Okay អញ្ចឹង phrase ហ្នឹងគេប្រើ fall behind ណា fall behind with something ណា fall behind with something បកប្រែថាធ្វើរបាយការมันតន់រួយទេណា Okay fall behind with the CV ណាធ្វើ CV มันតន់រួយទេតាមកាលកំណត់អីចឹងទៅណាឬក៏ fall behind schedule with something น time schedule กว่าบ้าน or schedule กว่าบ้านนะ fall behind หรือก็ fall behind schedule with something เฝอมันตอนตามการกับน o ดในกะวัยมวยเหมนในท่าเฝอวัยมวยมัอนตอนตามการกับนดหรือก็มันรู้จตามการกับนดอยอ่ยงต่อโอเคหรือก็ยังปลายจีพีซาสําหรับกี่ยว can't finish doing something นะ on time can't finish doing something on time เฝอวัยมวยนะเอวมวยมันจับตามเปเวีร์กับ ក okay? okay, ំណត់ឬក៏ពាវលីតតែបានកំណត់អីចឹងទៅអូខេអូខេឥឡូវយើងមើលឧទាហរណ៍តែម្ដង Boss I fall behind with my work nah boss i fall behind with my work may ơi may យើងប្រាប់ម៉ែយើងម៉ែហើយម៉ែខ្ញុំណាធ្វើការមិនទាន់រួចទេឬក៏ធ្វើការមិនបានមិនចប់តាន់ពេលទេឬក៏ធ្វើការមិនបានចប់តាមការកំណត់ទេអញ្ចឹងណា i fall behind with my work ណាប្រាក់ពាក្យ fall behind ហ៎បាក់ប្រើ with ហើយបាក់ប្រើ my my work យើងថែម schedule យល់ក៏បានដែរ i fall behind schedule with my work អីចឹងទៅអពមគេកំណត់ថាធ្វើអីឲ្យបានប្រមាណសម្រាប់តែយើងធ្វើអត់រួចដល់កំណត់ហ្នឹងគឺវា អត់តាន់ទេអញ្ចឹងហើយណា He falls behind schedule with his report ណា He falls behind schedule with his report គាត់ណាគាត់អឺធ្វើដូចថាគាត់ធ្វើរបាយការណ៍យឺតឬក៏គាត់ធ្វើរបាយការណ៍មិនតាន់ទេឬក៏គាត់ធ្វើរបាយការណ៍អាមិនតាន់កាលកំណត់ទេបើយើងបកប្រែតាមអញថា He fall behind schedule with his report គាត់ណាធ្វើមិនតាន់កាលកំណត់ជាមួយនឹងរបាយការណ៍របស់ รบกอดไอ้ยังตื่หรือก็ยังปางลาอ่ะครังคราวเหม I can't finish uh, my report uh, I c a n finish doing my report on time ป่ะนะ I can't finish uh, uh, doing my report on time if we fall behind schedule we may lose uh, we may lose the customer អញ្ចឹងអា lose របស់មេតបាត់ណាអញ្ចឹង if we fall behind schedule បើមិនជិយើងធ្វើការមិនរួចតាមកាលកំណត់ឬក៏បើមិនជិយើងធ្វើមិនទាន់ we may lose the customer យើងនឹងបាត់បង់នៅអតិថិជនមានន័យថាយើងកំណត់ជាមួយតតិជនយើងថាប្រហែលថ្ងៃហាយឬថ្ងៃណាហាយស្បតអត់ហើយវិញតតិជននឹងខឹងយើងអញ្ចឹងណាអូខេអញ្ចឹងយើងនឹងបាត់បង់ មករែបើធ្វើការមិនតាន់ទេយើងនឹងបាត់បងអតិថិជនឬក៏បើធ្វើការមិនរួចទាន់កាលកំណត់ទេយើងបាត់បងអតិថិជនអូខេ My daughter is falling behind with her assignment អញ្ចឹង My daughter is falling behind with my assignment with her assignment អញ្ចឹងកូនស្រីរបស់ខ្ញុំមនីនីតហ្នឹងណាយាយលេងទេមនីនី My daughter is falling behind with her assignment កូនខ្ញុំធ្វើ assignment របស់នាងមិនតាន់ពេលវេលានោះទេឬក៏មិនតាន់មិនរួចតាមកាលកំណត់នោះ no te i have fallen behind with the bank loan payments i have fallen behind with the bank loan payment ខ uh, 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 ្ញុំណាខ្ញុំអឺធំធំលុយធនាគារយឺតណែធំលុយធនាគារយឺតឬក៏ខ្ញុំអឺអឺធំលុយខ្ញុំយឺតក្នុងការធំលុយធនាគារធនាគារធំលុយខ្ចីធនាគារអញ្ចឹងទៅអូខេតោះយើងតទៅទៀតអូខេ ពីតម្រង់ជួរណាតម្រង់ជួរឬក៏ចូលជួរឬក៏ឈោជីជួរណាមានអីតែដូចគ្នាតម្រង់ជួរឈោជីជួរចូលជួរអីចឹងទៅណាយើងអាចប្រើអាចប្រើបានផ្សេងទៀតយើងប្រើពាក្យ line up ក៏បានយើងប្រើចាញ់ queue ក៏បាន queue ហ្នឹងបើប្រែតែជួរណាចាញ់ចាញ់ queue ឬក៏ line up ណា โอเคអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានអ្នកណាដែលមិនទាន់បានឡាយសូមកុំភ្លេចជួយចុចឡាយផងហើយអ្នកណាដែលអត់ទាន់បាន Subscribe សូមកុំភ្លេចជួយចុច Subscribe ណាព្រោះកាលណាអត់ទាន់ Subscribe គឺចាញ់សញ្ញាអត់មាន D ទេប៉ុន្តែ Subscribe ហើយនឹងចេញសញ្ញា D នេះនៅក្រោយណា Subscribe โอเคអរគុណអ្នកទាំងអស់គ្នាអឺ m អញ្ចឹងយើងចូលមើលអញ្ចឹងតម្រង់ជួរឬក៏ចូលជួរឬក៏ឈរជួរគេប្រែឡាញអាប់ឬក៏ចាញ់អកជួរឡាញអាប់ children ក្មេងៗចូលជូណាក្មេងៗចូលជូជូឬអូបើយើងជាម្ដាយថាកូនកូនចូលជូជូណាកូនកូនតម្រង់ជូកូនយ៉ាងណាណាដូចជាពិសេសនឹងគ្រូសាលាមតីអេ children align up children align up children អញ្ចឹងសូមក្មេងៗចូលចូលជូណាចូលជូអញ្ចឹងទៅណាក្មេងៗចូលតម្រង់ជូតម្រង់ជូអញ្ចឹងទៅ align up children ណាខា line up waiting to board the ship ណាខា line up แหน่ waiting to border ship จ right ังหลานนะหลานเอ่อតំរងជួគ្នាแหน่រោងចំឡើងជីកកប៉ាល់ឬក៏រោងចំឡើងជីកកែសាលាងអូនអូខេឡានแหน่អ្នកណាខ្លះធ្លាប់តើអីខ្សានឬក៏អ្នកណាខ្លះធ្លាប់ឆ្លងសាលាងមានអ្នកខ្លះអាចមិនតន់ដៃឆ្លងសាលាងនៅឡើយទេណាអូខ្ញុំចូលចិត្តបំផុតរឿងឆ្លងសាលាងហ្នឹងអូខេ please line up one after another วัน after น o นเด้อวัน after a n น t h e อบอกปลท้าบันตอขณีจังนะ please line up one after a n น t h e อโสมโชจิจูนะบันตอบันตอขณีนะโสมโชจิจูบันตอบันตอขณีแต่ line up แล้วโชบตอบันตอขณียัง Everyone please join queue ណាឬក៏ everyone please join a queue ក៏បានដែរណាណា everyone អ្នកនរគ្នា please join queue ឬក៏ please join a queue អ្នកនរគ្នាសូមចូលជួរណាសូមចូលជួរយើងអាចប្រែចឹងបានណាអូខេយើងតទៅទៀតអឹមតារាអឹមតារាគាត់សួរខ្ញុំថាពាក្យយកល្អហ្នឹងគេថាម៉េចជាភាសាអង់គ្លេសណាតារា justice ហើយតារាគឺជាមនុស្សល្អមែនតើខ្ញុំធ្លាប់ជួបគាត់ម្ដងនៅភាសា អឺអីអនយើងបានទៅចែកលែងគ្នាបានស្គាល់គ្នាភាសាដែរអរគុណតារាហើយអរគុណតារាដែលបានសួរសំណួរនេះពាក្យថាយោលល្អឬក៏យោលល្អហ្នឹងមានន័យថាឲ្យខ្ញុំយល់យោលល្អមានន័យថាជាការល្អឬក៏ជាជាកាសផ្ដាល់យុបលថាយោលល្អអ្នកគួរតែណាពាក្យយោលល្អហ្នឹងមានន័យថាយោលល្អអ្នកគួរតែឬក៏ជាការល្អអ្នកគួរតែណាពាក្យថាយោលល្អនេះហ្នឹងព្រោះគេប្រៅពាក្យថាយោលល្អមានន័យថាយោលផ្លូវល្អយោលវិធីល្អ អានយកទីល្អគួរតធ្វើអីចេះយកល្អគួរតធ្វើអីចុះអញ្ចឹងទៅណាអញ្ចឹងអាមិនមែនតាពាកយកល្អមួយទេគឺយកល្អអ្នកគួរតតែឬក៏ជាការល្អអ្នកគួរតអីចឹងទៅណាជាការផ្ដាល់យុបលថាបើធ្វើអីចេះល្អជាងចុះឬក៏អាបើធ្វើអីចេះប្រសើរជាងចុះអីចឹងទៅណាអូខេឥឡូវអាអឺមបើសិនជាការផ្ដាល់យុបលណាគេប្រាប់ពីសម្រាប់ផ្ដាល់យុបលណាណា ប the some... each... okay. ើសិនជាការផ្ដាល់យោបល់ដែលប្រែពាក្យថាយកល្អហ្នឹងអឺវាជាវាអាចនឹងអាប់អ្វីដែលយើងផ្ឡោយោបល់ហ្នឹងបើសិនជាអត់ធ្វើវាអាចនឹងផ្ដាល់គ្រោះថ្នាក់អញ្ចឹងឬក៏ផ្ដាល់ផលអាក្រក់ឬក៏ផ្ដាល់លទ្ធផលអាក្រក់គឺគេយើងប្រែពាក្យ head better ឧទាហរណ៍ថាបើអ្នកមិនបើសិនជាអ្នកមិនខំរៀនទេនឹងប្រឡងធ្លាក់អញ្ចឹងណាអូខេបើសិនជាអ្នកមិនបើកឲ្យលឿនទេតែភ្លៀងមកសើមអញ្ចឹងទៅអញ្ចឹងមានតែផលអាក្រក់ អញ្ចឹងបើសិននិយាយមិនទេប្រ ạp ប្រពន្ធទេអាប្រពន្ធជេរឬក៏ប្រយ័តឆ្លោះគ្នាអញ្ចឹងអានឹងផល់អាក្រក់អញ្ចឹងគេប្រែ head better ណាបើសិនជាបើសិនជាមិនធ្វើឲ្យផល់អាក្រក់តែបើសិនជាអាវាអត់ជាធម្មតាជាការផ្តល់យោបល់ធម្មតាអាបើសិនធ្វើអញ្ចេះល្អជាងចុះប៉ុន្តែវាមិនវាអត់ផល់បើមិនធ្វើអត់ផល់អាក្រក់គេប្រែ piece if... it would be better if ចុចចុចចុចឬក៏ it would be good if ចុចចុចចុចពេលឃើញឧទាហរណ៍របស់នេះនឹងយល់ជាពិសេសតារា and general suggestion capital you 발ជាទូទៅហើយ um it would be uh it would be better uh, for you too ឬក៏ it would be good for you too ណ um, ា um អញ្ចឹងអានេះក៏ general suggestion ដ uh, ែរអញ្ចឹងយើងអាចប្រើប <Sang> ានពីររបៀបប um, ីរបៀបអញ្ចឹងឬក៏យើងប្រើពាក្យ you should តែម្ដងណា um you should នឹងក៏អ ਯ ុបាល់ it would be better អ ਯ ុបាល់ទូទៅប៉ុន្តែបើសិនជា អឺ way ដែលយើងចង់ឲ្យយល់បានបើសិនជាមិនធ្វើគឺផ្ដាល់គ្រោះថ្នាក់រកផលអាក្រក់យើងប្រា head better ណាដូចអាមេរៀនយើងអាមេរៀន head better ណាអ្នកណាខ្លះបានមើល head better សូមជួយ comment ប្រាប់ផងអូខេអញ្ចឹង you had better learn chinese ណា you had better learn chinese អញ្ចឹងអាតារាគាត់លើកឡើងគាត់ឲ្យយល់ថា you had better learn chinese យើងបើណែគួរតែរៀនចិន បើមិនរៀនចិនចងនិយាយថាបើមិនរៀនចិនទេប្រយ័តប្របាក់រោគាងាយធ្វើពូសົບងាយចិនច្រើនណាគ្រាន់ជាឧទាហរណ៍ដែលតារាឲ្យមកអត់ទេ Ah you had better learn Chinese ព្រោះឥឡូវនេះស្រុកខ្មែរសពោរឿងចិនក្រុមហ៊ុនចិនច្រើនបើអត់រៀនចិនទេយើងយល់ប្រខែអត់បានច្រើននេះឧទាហរណ៍អញ្ចឹងណាអឹមបើមិនរៀនចិនទេប្រយ័ត ប្រហែលអីចឹងទៅណាអូខេ it would be good for you to learn chinese យើងអាចប្រើអញ្ចឹងក៏បានដែរបើសិនជាក្នុងចិត្តរបស់យើងនេះយើងគិតថាបើរៀនឆ្ែកចិនល្អជាងប៉ុន្តែបើអត់រៀនក៏វាអត់ប៉ះពាល់អីដែរអញ្ចឹងណាអូខេចឹងយើងប្រ it would be good for you to learn chinese វាជាការវាជាការល្អយកល្អអ្នកគួរតែរៀនចិនណាយកល្អអ្នកគួរតែរៀនចិនជាការល្អអ្នកគួរតែរៀនចិនអញ្ចឹងទៅណាអូខេ you should learn You should learn Chinese អ្នកគួរតែរៀនចិនយកល្អអ្នកគួរតែរៀនចិនទោះបីយើងប្រើទៅពាក្យយកល្អក៏ដោយ You should shoot ក៏អ្នកគួរតែប៉ុន្តែយកបបប្រែថាយកល្អអ្នកគួរតែណាអូខេប៉ុន្តែតារាបើសិនជាអបថាថាខ្លាចមិនសូវហ៊ានប្រាអាចប្រា It would be better ឬក៏ it it would be good if ណាឥឡូវយើងមើលប្រយោគមួយទៀតណា It would be better Uh, if you leave before your father arrive thata อาจប្រើថាវាជាការល្អឬក៏វាជាការប្រសើរឬក៏យកល្អអ្នកគួរតែ ណែអ្នកគូតែចាក់ចេញណែចាក់ចេញមុនពេលពុករបស់អ្នកមកមកដល់បើបសិនបសិនមិនអញ្ចឹងទេប្រយ័តគាត់វាយយូទូបពូកកាជាអញ្ចឹងណាអូខេអញ្ចឹងអាចប្រើមួយណាក៏បានប៉ុន្តែសំខាន់បើសិនជាអត់ទុកចិត្តខ្លួនឯងឬក៏មនហ៊ានប្រែ head better ទេអាចប្រើ it would be better ឬក៏ it would be good if ឬក៏ it would be better ឬក៏ it would be good for you too អីចឹងទៅណាបបប្រែថាយកល្អអ្នកគូគូតែ โอเคតារ <noise gainedigue> ាជួយខមមិនប្រាប់ផងថាបានយល់ឬក៏មិនយល់ឬក៏មិនច្បាស់អាចសួរបន្ថែមទៀតតារាណាអូខេបង្ខំចិត្តណាបង្ខំចិត្តឬក៏ចំពោះខ្ញុំមានន័យថាបង្ខំណាពាក្យបង្ខំឬក៏បង្ខំចិត្តមានន័យដូចគ្នាឬក៏បង្ខំឲ្យធ្វើអ្វីមួយនឹងដាក់សម្ពាធណាអញ្ចឹងអឹមពាក្យថាចំពោះខ្ញុំខ្ញុំប្រាប់ពាក្យ for some one ណាបង្ខំអ្នកណាម្នាក់ឬមិនន័យថាបង្ខំចិត្តអ្នកណាម្នាក់អង្គមកបង្ខំអ្នកណាម្នាក់រៀបការមានន័យថាបង្ខំចិត្តអ្នកណាម្នាក់ឲ្យរៀបការដែរអញ្ចឹងណា okay ah force one wheel វានឹងអាចនួរឲ្យពាក្យម៉ាយយោ his her ណា ah force one wheel ណាបង្ខំអ្នកណាម្នាក់បង្ខំចិត្តអ្នកណាម្នាក់អញ្ចឹងណាជាងប្រែ force one ធម្មតាក៏បាន force one wheel ក៏បានដែរ wheel នឹងបកប្រែថាចិត្តឬក៏អារម្មណ៍ឬក៏ចេតនាអីចឹងទៅណាឬក៏បំណងអីចឹងទៅ don't force her សូមកុំកុំបង្ខំនាងឬក៏សូមកុំបង្ខំចិត្តនាង ណែអឺមេរីននេះជាសម្ naeus របស់អូនតៃអូប៉ូណែដែលបានស្នើឲ្យខ្ញុំពន្យល់ណែអញ្ចឹង Don't force her សូមកុំបង្ខំនាងឬក៏សូមកុំបង្ខំចិត្តនាងបកប្រានដូចគ្នាពពបង្ខំនោះមិនថាបង្ខំចិត្តណែ Don't force her Don't force her will ណែកុំបង្ខំចិត្តនាងអញ្ចឹងយើងអាចប្រើ២នាងមួយណាក៏បានដែរណាស់អឺ I got អ៊ុតតៃអូប៉ូគាត់បាន ស្នើថាឲ្យពន្យល់អឺថាឲ្យប្រយោគនេះមកយើងมันអាចបញ្ខំចិត្តអ្នកណាមកស្រឡាញ់យើងទេអញ្ចឹងអីណាប៉ុន្តែធម្មតាក្នុងន័យ piece របស់យើងអញ្ចឹងតែពេលមានន័យថាខ្ញុំណាខ្ញុំណាខ្ញុំมันបញ្ខំចិត្តអ្នកណាឲ្យស្រឡាញ់ខ្ញុំទេតែក្នុង piece ភាសាអង់គ្លេសយើងប្រើ piece យើងណាអញ្ចឹងអង់គ្លេសគឺអត់ say v ទេតែយើងប្រើ i ណា i can't force a សំទោខានមិនមែន can ទេអឺម Okay ហិងអាច can force someone to love me ណា I can't force someone to love me ខ្ញុំមិនអាចបង្ខំចិត្តអ្នកណាម្នាក់ឲ្យស្រឡាញ់ខ្ញុំបានទេអញ្ចឹងណាណា Okay ឬក៏ខ្ញុំមិនអាចបង្ខំអ្នកណាក៏បានបង្ខំចិត្តក៏បានអ្នកណាម្នាក់ឲ្យស្រឡាញ់ខ្ញុំបានបានទេ I won't force someone to love me វនឹងស្មើនឹងពាក្យ will not បកប្រែថាខ្ញុំនឹងមិនបង្ខំ ណាខ្ញុំនឹងមិនបង្ខំចិត្តអ្នកណាម្នាក់ឲ្យស្រឡាញ់ខ្ញុំទេឬក៏ខ្ញុំមិនបង្ខំអ្នកណាម្នាក់ឲ្យស្រឡាញ់ខ្ញុំខ្ញុំទេ I want for someone ឬក៏ I want for someone's will to love me អីចឹងទៅអូខេអឺមអូនតវ៉ាន់ទីបានសួរពាក្យថាឌូណាឌូឌូមានអីច្រើនណាអាឌូអាចទៅញ៉ែគេគេហៅឌូដែរ អឺដួសតំពុតមានន័យថាដួសឬក៏ដងឬក៏ចូកឬក៏អីអញ្ចឹងទៅណាអ្វីដែលបងប្អូនសួរតាមផៃជីមានអីអញ្ចឹងអឺបងប្អូនសួរថាដួសទឹកណាអញ្ចឹងអាពាក្យដួសទឹកហ្នឹងគេប្រប្រើជា phrase verb គេប្រប្រើ take out ណា take out with spoon ណាដួសទឹកនឹងស្លាបព្រាឬក៏ take out with container អឺដួសដួសអ្វីមួយនឹងនឹងនឹងធុងឬឬក៏នឹងកាច្រកនឹង កដងអីចឹងទៅណា take out with spoon ណា spoon នៅស្លាបព្រាណាឬក៏ take out with container ឬក៏ប្រដាក់ទុកអីមួយចឹងទៅអូខេគេហៅដួសដែរណាអង្គមកតែយើងយកកំប៉ុងដោះគោដួសទឹកអញ្ចឹង take out with កំប៉ុងដោះគោអញ្ចឹងទៅអូខេអឺមគេប្រាប់ឲ្យ scoop scoop ក៏ដួសដែរដួសនឹងចំណ وق នឹងអាចំណ وق មួយចំណ وق មួយចំណ وق ហ្នឹងគេហៅ អាស្គូបណែ2ស្គូបគឺដួណែអាប្រើអាកបោយដងទឹកក៏បានណែ2ស្គូបក៏បានដែរណាដួមួយចណុកមួយចណុកឬក៏ជោគឬក៏ដងណែបើសិនជាយើងប្រើការ៉េមយើងប្រើជោគយើងប្រើខ្សាច់យើងប្រើជោគណែស្គូបបើយើងប្រើអឺអាដួសឡោដល់អីប្រើដួហើយអញ្ចឹងឬក៏ទឹកហៅដួហើយអញ្ចឹងទៅណាអូខេឬក៏ដងអីគេណែដងនឹងអានេះអញ្ចឹងទៅអូខេអា ប <mí> ៉ đó, ុន្តែអាហ្នឹងគឺភាសាដួសចោលឯធម្មតាប៉ុន្តែបើម្ហូបអាហារជាទូទៅគេអត់ប្រើពាក្យទាំងអស់ហ្នឹងទេអញ្ចឹងគេអត់ប្រើពាក្យ take out with spoon ឬក៏ take out with container អីហ្នឹងទេគេប្រើពាក្យ serve rice ឬក៏ serve soup ណាមែនទេដួសណែដួស២ឆ្នាំចូលចានអីហ្នឹងទៅគេហៅដួស serve rice អឺនិយាយឃើញឧទាហរណ៍យើងនឹងឃើញយល់ច្បាស់ហើយឬក៏មានតែបម្រើឬក៏ដួសឲ្យអីហ្នឹងទៅណាឥឡូវយើងមើលឧទាហរណ៍ Can you serve rice ណាជួយ ជួយឌូបាយឲ្យខ្ញុំបន្តិចបានអត់អូខេ can you serve rice ជួយឌូបាយមកណា can you serve rice ណា please serve please serve soup សុំសុំឌូសម្លលមកអញ្ចឹងណាអូខេ uh please serve fried fish សុំសុំដាក់ត្រីមកឌូត្រីដាក់មកណាសុំដាក់ចុកត្រីដាក់មកអញ្ចឹងចុកត្រីដាក់នៅក្នុងចានឲ្យជាងគេប្រាប់ serve វិញណាទោះបីជាយើងបកប្រែជាភាសាខ្មែរថាឌូ យ៉ាងណាដួសឆាដួសអីចឹងទៅ let me serve rice ឬក៏ let me serve soup អ uh, ាន okay, ok, uh, so េ of... uh...... well. ះខ្ញុំខ្ញុំខ្ញុំដួសនេះឲ្យខ្ញុំដួសបាយឲ្យណាខ្ញុំដួស soup ឲ្យណាខ្ញុំដួស salad ឲ្យអីចឹងទៅអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានមេរៀននេះរហូតដល់ចប់បើមិនជាមានសំណួរមានចំណុចអីសូមកុំភ្លេច comment នៅក្នុងនៅក្នុងខ្ទង comment ហើយអ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like ផងហើយអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយចុច subscribe អរគុណជម្រាបលាអ្នកទាំងនេះបាយបាយ សូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹង post ជាបន្តបន្ត